មានបងប្អូននៅលើ Facebook ហ្នឹងសួរសំណួរថាតើធ្វើបុណ្យទៅអាចលៀងបាបបានអត់អាហ្នឹងបើយើងនិយាយឲ្យងាយស្ដាប់ទៅថាព្រោះយើងធ្វើខុសអីក្នុងអតីតកាលហើយយើងមិនអាចទៅបកក្រោយហើយលុបអំពើនឹងចេញវិញបានទេវានៅដិតដាមជាប់ហើយប៉ិនបើឧទាហរណ៍ថាយើងដឹងថាវាជាកំហុសខុសឆ្គងហើយយើងកែតម្រូវអាហ្នឹងវាបានល្អមួយត្រង់ដែលថាយើងឈប់ធ្វើអាក្រក់ហ្នឹងហើយយើងចាប់ផ្ដើមធ្វើល្អប៉ិនសួរថាយើងអាចលុបលាងគ្នាបានទេអត់បានទេវាឧបមាដូចជាថាជីវិតរបស់យើងនឹងមានយើងដាំចម្ការ2ចម្ការចម្ការល្អចម្ការក្រក់ចម្ការខ្ញែឬហើយនឹងចម្ការបន្លែអញ្ចឹងទៅហើយតែយើងដាំហើយយើងអត់អាចប្រកែកថាខ្ញុំអត់ទទួលផលហ្នឹងទេឲ្យអ្នកនេះឲ្យអ្នកនោះទទួលវិញអត់បានទេទទួលទាំងផលខ្ញែទទួលទាំងផលបន្លែហ្នឹងមានន័យថាបាបមានពេលណាមួយនឹងមានឱកាសឲ្យផលបនមានពេលណាមួយនឹងឲ្យផលទៅប៉ុន្តែឧទាហរណ៍ថាបើជីវិតអ្នកនឹងមានការភ្ញាក់រលឹកដឹងកំហុសហើយឧទាហរណ៍មាត់ទូចមាត់ធំជាមួយនឹងលោកឪពុកអ្នកម្ដាយអញ្ចឹងទៅសុំខមាទោសអូពុកម៉ែខ្ញុំហាក់បានជាភ្លាត់សតិពាក្យសម្ដីមិនព្រោះឬក៏តកូបោះបោកឆ្លោះជាមួយអ្នកណាខុសឆ្គងអញ្ចឹងសូម20ទោសទៅអាហ្នឹងវាបានល្អត្រង់យើងឈប់សាងអាក្រក់ហ្នឹងហើយយើងចាប់ផ្ដើមសាងល្អជាថ្មីហើយបើយើងនៅមួម៉ៅស្ដាយក្ដៅកំហាយជាមួយរឿងដែលយើងធ្វើខុសហ្នឹងអាហ្នឹងជាបាបថែមអាហ្នឹងបើឧបមាដូចជាថាយើងដាំខ្ញែហើយយើងស្រោចទឹកស្រោចទឹកឲ្យវាឆាប់ដុះអាអាមួម៉ៅក្តៅកាហាយនឹងកំហុសខុសឆ្គងដែលយើងបានធ្វើហើយនឹងអញ្ចឹងជំនួសដោយការក្តៅកាហាយមួយយើងបើយើងជៀសមិនធ្វើអំពើអាក្រក់បានអានឹងល្អប៉ិនបើធ្វើអាក្រក់រួចទៅហើយយើងអឺធ្វើម៉េចទេអវិជ្ជាធ្វើឲ្យយើងគិតខុសយើងនិយាយខុសយើងធ្វើខុសអញ្ចឹងអានឹងរឿងនឹងជារឿងអតីតៈហើយហើយចាប់ផ្ដើមសារជាថ្មីតើបនកសលច្រើនទៅវាឧបមាដូចថាទឹកសម្លប្រៃអញ្ចឹងណាហើយយើងចង់ឲ្យសាបយើងចាក់ទឹកថែមទៅបើសួរថាអាប្រៃនឹងវារត់ទៅណាថាវាអត់រត់ទៅណាទេវានៅតែក្នុងសម្លហ្នឹងឯងពេលណាយើងទទួលបានឱកាសបានបនច្រើនទៅបនឲ្យផលប៉ុណ្ណោះហើយបាបនឹងនៅតែមានកម្លាំងឲ្យផលក្នុងជាតិណាមួយជិះវៀងតែបុគ្គលនឹងបានសម្រេចជាព្រះអរហន្តទៅកម្មនឹងលែងផ្ដល់ផលទៀតឯងដោយសារលោកបរិនិព្វានទៅបាត់ហើយមិនមានអ្នកណាមកទទួលកម្មជំនួសលោកបានទេអានឹងជាច្បាប់នៃកម្មផលយើងធ្វើអាក្រក់បានផលអាក្រក់មកវិញយើងធ្វើល្អបានផលល្អមកវិញប៉ុន្តែពេលខ្លះទៅអ្នកខ្លះធ្វើអាក្រក់អត់ទាន់បានផលអាក្រក់ភ្លាមទេវានៅមានផលបុណ្យនៅណាសบายរីករាយប៉ុន្តែអាអំពើអាក្រក់ហ្នឹងថ្ងៃណាមួយនឹងមានពេលឲ្យផលហើយអញ្ចឹងបានព្រះអង្គសម្ដែងនៅក្នុងគាថាធម្មបទហ្នឹងថាបុគ្គលពាលហ្នឹងសម្គាល់ថាអំពើអាក្រក់ហ្នឹងមានរសជាតិផ្អែមដូចជាទឹកឃ្មុំអញ្ចឹងប៉ុន្តែដល់ពេលផលនៃអំពើអាក្រក់ហ្នឹងឲ្យទើបដឹងថាអំពើអាក្រក់ហ្នឹងមានផលជាទុក្ខក្រៃលែងដូចជាថាឧទាហរណ៍
អ្នកខ្លះទៅលួចម៉ូតូពេលគេលួចបានហ្នឹងសប្បាយហឺហារីករាយផឹកស៊ីប៉ុន្តែដល់ពេលមានឱកាសគេចាប់បានជាប់គុកវាយទាត់ធាក់ទៅបាត់ដងតាអូខ្លួនឯងធ្វើហ្នឹងគឺជាអំពើខុសឆ្គងមែនតើអញ្ចឹងយើងបើដឹងខុសយើងសូមខមាទោសហើយយើងចាប់ផ្ដើមទំពួរសាជាថ្មីធ្វើឲ្យចិត្តយើងឲ្យជ្រះថ្លាទៅកុំហោះរួចហើយគឺរួចហើយមិនអាចកែបានទេផឹងសាំងល្អបន្តទៅទៀតដើម្បីឲ្យវាសាបមិនបោះ